នេះបន្តិចលោកគ្រូគាត់សាកនំគមហេខ្ញុំសាកមិនឆ្ងាញ់ណាបាទទៅផ្ទះវិញសុំគុណមួយថង់ទៅទៀតគុណបាទអរគុណណាស់បាទគុណម្ចាស់សម្រាប់ការចូលរួមឧបត្ថម្ភបាទមកដល់ទីនេះដូចខ្ញុំនិយាយអញ្ចឹងណាបងប្អូនមានអនុស្សាវរីយ៍មួយចងចាំល្អបងប្អូនបានសប្បាយបងប្អូនបានប្រកួតភាពសុក្រិតនិងយុត្តិធម៌បងប្អូនទទួលបានភាពកក់ក្ដៅនៅទីនេះទៀតបាទលើពេលនេះអញ្ចឹងបាទថ្ងៃខាងមុខបើថាមានសប្បុរសជនពុទ្ធបរិស័ទច្រើនហ្នឹងគុណសង5ជាន់មែនណាខ្ញុំមិននិយាយលេងទេបាទឥឡូវយើងបន្តទស្សនាគូពិសេសរបស់យើងបាទដែលជាគូទី4សម្រាប់ទុកវែងហើយជាគូទីបាទ19បាទសម្រាប់ក្នុងតារាងរបស់យើងពីជ័យកុមារទៅចូលសែនជ័យខ្សែទឹកខាងក្នុងម្ចាស់ផ្ទះបាទម្ចាស់ផ្ទះយ៉ាងម៉េចកាលពីជើងទី1គឺអត់ល្អទេឥឡូវយើងចាំមើលជើងនេះវិញមិនដែរជាមួយនឹងរតនសង្គមពងពាយអណ្ដែតសែនជ័យបាទបដូរខ្សែទឹកលទ្ធផលយ៉ាងម៉េចបាទសម្រាប់លទ្ធផលយើងរងចាំមើលបាទខ្ញុំក៏មិនដឹងថាយ៉ាងម៉េចដែរបាទឥឡូវមកឲ្យមកដល់ចំណុចនេះបាទខ្សែទឹកខាងក្នុងរតនសង្គមពងពាយបាទកំពុងតែធ្វើការបាទនាំមុខបាទនាំមុខបាទដូចប្រហែលគ្នាបន្តិចបន្តួចទេបាទមើលនឹងបាទចំណែកឯពិជ័យកុមារដែលចូលសែនជ័យម្ចាស់ផ្ទះយ៉ាងម៉េចហើយបាទមកហើយណាអូយលបឿនល្អដូចគ្នាមកលេងគ្នាមុខវេទិកាកិត្តិយសបាទម្ចាស់ផ្ទះគេកំពុងតែដេញហើយបាទមិនហើយនេះពិជ័យកុមារខ្សែទឹកខាងក្រៅរតនសង្គមពងពាយបាទដែតសែនជ័យអីអើយចែកគ្នាម្នាក់មួយជើងអើយបាទអូយកាលពីមិនទាន់ឧបត្ថម្ភធ្វើតម្លាក់ដៃតម្លាក់ជើងហ៎